ជួយចេះទៅគេ ជួយគេ កំពុងតែអង្គុយកាត់វីដេអូនេះគឺម៉ោង2យប់ហើយថត trend នេះគឺមហាសែនយូរដោយសារយើងត្រូវការថតដូរមុខដូរខោអាវច្រើនខ្លាំងមែនតើថ្ងៃនេះជិញធីងថតដល់ម៉ោង12យប់តែចំណែកខ្ញុំវិញចំណែកមេងសុងគឺថតតែម៉ាស៊ីននោះទេដល់ពេលហើយគេទាឲ្យខ្ញុំនឹងមកផ្ទះជាមួយខ្ញុំទុកជិញឈិញឲ្យថតជាមួយនឹង studio រាជនីហើយក៏ជាលើកទី1ដែរដែលបដៅឲ្យកូននៅថតម្នាក់ឯងក៏ប៉ុន្តែគ្រប់យ៉ាងគឺខ្ញុំចង់ឲ្យគាត់ចេះពេលខ្លះគឺខ្ញុំចង់បដៅគាត់ដើម្បីឲ្យគាត់ថតម្នាក់ឯងហើយរៀនឯករាជ្យជាមួយនឹងការងារដូចជាមេងសុងអញ្ចឹងមិនមែនតែគាត់នៅទូចមែនណាតែឲ្យសម្ដែងអីក៏គាត់ចេះដែរហើយសំខាន់បំផុតគឺមេងសុងគឺគាត់មានភាពក្លាហាននិងក្បាច់កម្រើសំខាន់បំផុតនឹងនិយាយពីថាចូលចិត្តរាំគឺរាំរហូតហើយបើមិត្តម្ចាស់ studio រាជនីវិញមកគូគេនឹងនិយាយពីថាស្រឡាញ់គ្នាមែនតើប៉ុន្តែមិត្តគាត់ចូលចិត្តថតជាមួយខ្ញុំបែបកំប្លុកកំប្លែងឬក៏ធ្វើដូច MV ការ៉ាអូខេអីចឹងបងប្អូនកុំឆ្ងល់អីគាត់គឺជា team production របស់ក្រុមហ៊ុនរបស់ខ្ញុំហើយពួកគាត់ស្រឡាញ់រាប់អានខ្ញុំខ្លាំងមែនតើហើយបើនិយាយពីការងារឡាកាម៉ូវិញគឺមានជាមួយគាត់រាល់ថ្ងៃថ្ងៃនេះគឺខ្ញុំថតផ្ដោតទៅលើសម្លេងជូតមុខឡាកាម៉ូហើយប្រសិទ្ធភាពសម្លេងជូតមុខឡាកាម៉ូនេះនាំចូលពីប្រទេសកូរ៉េថាប្រសិទ្ធភាពគឺបងប្អូនដឹងហើយថ្ងៃមុនខ្ញុំជួបប្អូនស្រីម្នាក់ដែលគាត់គិតលុយនៅសេវ៉េរបស់គាត់ឡើងមុនខ្លាំងដល់ពេលឥឡូវគាត់បានប្រើប្រាស់សម្លេងជូតមុខឡាកាម៉ូគឺជាសះស្បើយហើយខ្ញុំបានឲ្យមកជួបខ្ញុំទៀតពោះ trend ដែលជិញ្ជិញថតនេះគឺគេកំពុងតែពេញនិយមដូច្នេះ trend បែប concept បែបចឹងចឹងគឺវាធ្វើឲ្យយើងថតទៅមានការនឿយហត់ហើយមិនត្រឹមតែប៉ុណ្ណោះទេគឺប្រើរយៈពេលយូរផាត់មុខដូរ style រហូតនិងដូរសម្លៀកបំពាក់ផងដែរដូច្នេះហើយខ្ញុំក៏ត្រូវការជួយមើលកូននិងការវឹកហាត់កូនបន្ថែមក្នុងការដែលឲ្យគាត់សម្ដែងមើលទៅឲ្យសម trend ដោយសារ trend នីមួយៗពេលដែលយើងធ្វើទៅគឺមានភាពខុសប្លែកពីគ្នាហើយត្រូវចំណាយពេលយូរហើយត្រូវសម្ដែងឲ្យសមទៀតពេលដែលកូនថតម្ដងម្ដងខ្លួនខ្ញុំផ្ទាល់ក៏ហត់ត្រូវការមើលឲ្យគ្រប់ជ្រុងជ្រោយជាមួយនឹងខាង studio រាជនីដែលគាត់តែងតែរៀប concept កូនរបស់ខ្ញុំថតដើម្បីឲ្យបងប្អូនមើលឃើញថា concept ដែលពួកខ្ញុំចេញទៅគឺសុទ្ធតែ concept ដែលមានទៅមានភាពអស្ចារ្យនិងទាន់តាម trend ក្នុងពេលបច្ចុប្បន្នផងដែរជាពិសេសត្រូវមានការតស៊ូក្នុងការហត់និងចំណាយពេលវេលាក្នុងការថតផងដែរហើយមួយទៀតអ្នកដែលគាត់មានបញ្ហាមុខមុនបងប្អូនគ្រាន់តែមើលមុខបងចនទៅដឹងមុខរបស់គាត់លាក់ស៊ីនឹងឡើងមុនមួយរយៈមុនគឺផ្ទុះខ្លាំងមែនតើខ្ញុំបោះហោះវីដេអូអ្នកមើលដល់តែ 3M សារគេឃើញស្បែកមុខរបស់គាត់នៅសុកសុកឡើងមុនសាហាវខ្លាំងពេកសារគាត់ប្រើផលិតផលដែលខុសឆ្នេះហើយពេលដែលគាត់បានមកជួបខ្ញុំខ្ញុំក៏ឲ្យផលិតផលរបស់ខ្ញុំយកទៅប្រើហើយខ្ញុំផុសភ្លាមភ្លាមតែម្ដងពេលបច្ចុប្បន្នដែលគាត់បានប្រើប្រាស់ហើយគឺមុខរបស់គាត់គឺទទួលបានផលពិតពិតដូចបងប្អូនបានឃើញជាក់ស្ដែងគាត់ប្រើសម្លេងឈុតមុខឡាកាម៉ូជាមួយនឹងឈុតមុខឡាកាម៉ូទាំងឈុតនេះគឺធ្វើឲ្យស្បែកមុខរបស់គាត់ស្អាតមកដល់សប្តាហ៍នេះគឺជាប្រសិទ្ធភាពពិតពិតពី brand ឡាកាម៉ូដែលផ្ទុះដោយគុណភាព។